ជូនបត់បង្ហាញសំរាំងស៊ីកឹមសុខាកើតជំងឺភ្លេចសម្ដីខ្លួនឯងបុព្វបុរសខ្មែរបានចងក្រងនៅច្បាប់ទូនមានជាច្រើនសម្រាប់ដាស់តឿនក្រើនរំលឹកដល់មនុស្សជំនាន់ក្រោយកុំឲ្យភ្លេចស្មារតីនាំឲ្យខូចកិត្តិយសស្អុយគេឈ្មោះដោយសារអំពើដែលខ្លួនបានសាងពាក្យថារដៀបបាក់យករដៀបជួសសម្ដីហួសគ្មានអ្វីជួសបានគឺជាបំណងដ៏ល្អបំផុតសម្រាប់ដាស់ស្មារតីដល់អ្នកនយោបាយខ្មែរដែលនិយមប្រើវោហារអួតអាងកាងសម្ដីឲ្យងាកមកប្រកាន់ពាក្យសច្ចៈវិញតាមន័យនេះក្នុងសង្គមខ្មែរបច្ចុប្បន្នលោកកឹមសុខាត្រូវគេមើលឃើញថាជាជើងឯកខាងអួននិយាយក្រឡេកក្រឡុចមិនអាចយកជាការបានជាក់ស្ដែងកឹមសុខាបាននិយាយប្រាប់អ្នកគាំទ្រគណៈបក្សសិទ្ធិមនុស្សពីភាពក្រឡេកក្រឡុចរបស់សំរងស៊ីកឹមសុខាថាសំរងស៊ីក្បត់កឹមសុខាក្នុងរឿងចូលប្រជុំសភាលើកដំបូងបន្ទាប់ពីបោះឆ្នោតអាណត្តិទី4ហើយយើងបោះឆ្នោតយើងបង្កើតគណៈបកតែមួយឆ្នាំឯងមុនបោះឆ្នោតយើងបានជិត40,000សម្លេងទូទាំងប្រទេសហើយខាងប្រឆាំងដើរលៀបពណ៌យើងដើរប្រខូចយើងដើរចោទថាអាយ៉ងគេដើរចោទថាលក់ខ្លួនឲ្យគេតែមកដល់បោះឆ្នោតហើយយើងថាបោះឆ្នោតហ្នឹងអត់ត្រឹមត្រូវទេអត់ចូលប្រជុំទេថាអត់ចូលទាំងអស់គ្នាតែអ្នកថាយើងអាយ៉ងចូលប្រុចតែឯងអាយ៉ងនេះអត់ចូលឥឡូវណាអាយ៉ងយើងឥឡូវឃើញទេបងប្អូនឃើញទេអ្នកចោទយើងថាអាយ៉ងទៅចូលប្រុចដាក់កតុយចូលខ្វៀនជាការពិតណាស់ទាំងសំរងស៊ីទាំងកឹមសុខាសុទ្ធតែធ្លាប់ជួបសន្ទនាដោយសម្ងាត់ជាមួយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនហេតុនេះទើបអាយ៉ងទាំងពីរស៊ីសាច់ហត់ឈាមគ្នាដណ្ដើមយកឈ្មោះជាអ្នកគៀកកិតបំផុតនឹងសម្ដេចហ៊ុនសែនដោយបិទបាំងពីភ្នែកប្រជាពលរដ្ឋករណីនេះហើយទើបយើងឃើញកឹមសុខាថាសំរងស៊ីជាអាយ៉ងចំណែកសំរងស៊ីបានបញ្ជាក់យ៉ាងច្បាស់ថាកឹមសុខាជាអាយ៉ងរបស់អាយ៉ងគឺអាយ៉ងពីរជាន់ប្រហែលជាសំរងស៊ីចង់បញ្ជាក់ថាបើខ្លួនគាត់សំរងស៊ីធ្វើជាអាយ៉ងសម្ដេចហ៊ុនសែនទៅហើយតើកឹមសុខាធ្វើជាអាយ៉ងសំរងស៊ីអ្វីទៀតមានន័យថាកឹមសុខាជាអាយ៉ងរបស់អាយ៉ងយ៉ាងពិតប្រាកដសូមស្ដាប់សេចក្តីបញ្ជាក់របស់សំរងស៊ីបណ្ឌបកតូចតែណាគណៈបកមិនស្គាល់ពីទៅបង្កើតក្រោយណានឹងជាគេចិញ្ចឹមនឹងគេបង្កើតគេចិញ្ចឹមគេដៃជើងគេជាអាយ៉ងគេណាអាយ៉ងរបស់អាយ៉ងពីរជាន់ណាបងប្អូនបងប្អូនមកទៅវិនិច្ឆ័យថាគណៈបកណាការពារប្រជារាស្ត្រណាគុំគ្រាន់តែមើលនិយាយល្អមិនទៅមិនចាប់បានឆ្នាំទៅនេះមែនទេមើលទង្វើការតស៊ូសំរងស៊ីគណៈបកសំរងស៊ី12ឆ្នាំហើយបងប្អូនតែហ៊ានចេញមកប្រឆាំងសម្ដេចចំណែកកឹមសុខាឆ្លើយតបទាំងញ័រមាត់ញ័រកចំពោះសេចក្តីពន្យល់របស់សំរងស៊ីដោយកឹមសុខាបានចាត់ទុកសំរងស៊ីជាខ្មែរក្រហមនិងជាសម្ដីសម្លាប់ជីវិតនយោបាយរបស់កឹមសុខាព្រឹត្តិការណ៍នេះកឹមសុខាចង់ប្រាប់ទៅសកម្មជនគណៈបក្សសិទ្ធិមនុស្សថាសំរងស៊ីជាមនុស្សមិនអាចទុកចិត្តបានទេនិងមិនដែលគោរពពាក្យសន្យាម្ដងណាឡើយសូមស្ដាប់កឹមសុខាហើយមើលខ្លីឆាប់ទៅក្រៅឥឡូវឆ្លើយខ្លីគេថាគណៈបក្សសិទ្ធិមនុស្សហ៊ុនសែនបង្កើតប៉ុន្តែគោលបំណងគណៈបក្សសិទ្ធិមនុស្សដើម្បីដូរហ៊ុនសែនចេញបើគេបង្កើតដើម្បីដូរគេក៏ព្រមដែរនេះមើលបងប្អូនឥឡូវនេះនិយាយឲ្យយល់ស្រាប់មិនចឹងឥឡូវបងប្អូនគិតមើលហើយបើហ៊ុនសែនអ្នកបង្កើតខ្ញុំបញ្ជាក់អំបញ្ញនេះហើយបោះឆ្នោតហើយមិនក៏មិនគ្រប់គ្រងលទ្ធផលបោះឆ្នោតហ្នឹងមិនក៏ប្រឆាំងលទ្ធផលបោះឆ្នោតហ្នឹងហើយប្រឆាំងហើយគេហៅចូលប្រជុំមិនក៏អត់ចូលប្រជុំអាហ្នឹងគេឲ្យបង្កើតអត់ណា
ខ្ញុំថាកូនក្មេងក៏វាចេះគិតដែរដោយជាសម្ដីនេះគឺសម្ដីដើមលៀបពណ៌គ្នាដោយខ្ញុំជំរាបជូនអត់ខុសអីពីខ្មែរក្រហមទេខ្មែរក្រហមដើរលៀបពណ៌អានេះស្អីអានេះការវេបយកទៅសម្លាប់ឥឡូវយើងងួតប្រជាធិបតេយ្យឲ្យដើរលៀបពណ៌គ្នាដែរអាហ្នឹងប្រជាធិបតេយ្យដែរដើរលៀបពណ៌គ្នាចឹងដោយជាសំឈប់ទៅអាលបែងហ្នឹងគឺអាលាយខ្លួនឯងទេសិទ្ធិមនុស្សអត់អាលាយទេមាសទឹកដប់បងប្អូនអត់ខ្លាចភ្លើងទេបត់ចុះមិនតែប៉ុណ្ណោះកឹមសុខាបានផ្ញើសារជាបន្ទាន់មួយទៅសំរងស៊ីឲ្យឈប់លើកការពិតមកនិយាយក្នុងទីសាធារណៈជាបន្ទាន់បើមិនឈប់ទេរឿងអាស្រូវរបស់សំរងស៊ីជាច្រើននឹងត្រូវទម្លាយនេះបើតាមការបញ្ជាក់របស់កឹមសុខាដូចហើយអ្នកដែលថាយើងហ្នឹងក្រែងលោចិត្តបោះឆ្នោតប្រយ័ត្នតែនៅតែថាចឹងទៀតប្រយ័ត្នកម្មសខាបញ្ចេញមានរឿងខ្លះណាហើយក៏ប្រាប់ឲ្យដឹងមុនទេឆ្លងតាមសម្ដីមេបកប្រឆាំងទាំងពីរនេះបញ្ជាក់ឲ្យឃើញថាពំនូលរនៀបបាក់យករនៀបជួសសម្ដីហួសគ្មានអ្វីជួសបានពិតជាមានតម្លៃជាសកលសម្រាប់ការអប់រំមនុស្សឲ្យចេះប្រយ័ត្នសម្ដីដោយករណីកឹមសុខាដែលលើកឡើងថាសំរងស៊ីជាមនុស្សមិនស្មោះត្រង់សំរងស៊ីមានរឿងស្អុយរលួយច្រើនដែលកឹមសុខាជួយលាក់ឯសំរងស៊ីបានលើកឡើងថាកឹមសុខាជាមនុស្សក្រឡេកក្រឡុញជាដៃជើងនិងជាកូនបកតូចមួយដែលគណៈបកប្រជាជនកម្ពុជាចិញ្ចឹមទាំងនេះគឺជាសម្ដីរបស់កឹមសុខានិងសំរងស៊ីដែលបាននិយាយកាលពីឆ្នាំ2008តែពេលនេះទាំងកឹមសុខាទាំងសំរងស៊ីកំពុងតែបំភ្លេចសម្ដីរបស់ខ្លួនដែលបានបន្លឺឡើងក្តែងនៅចំពោះមុខប្រជាពលរដ្ឋតើបងប្អូនអាចជឿជាក់ចំពោះសម្ដីរបស់មេបកប្រឆាំងទាំងពីរនេះបន្តទៀតឬយ៉ាងណាពុកហើយកុំជឿបាក់គេណាម៉ែហើយកុំជឿបាក់គេមិនធ្វើដើរជឿឯងបាក់ផ្សេងពុកម៉ែកុំជឿអីពួកកូននៅវ័យសិក្សាបានរៀនតាមពិតមេបកប្រឆាំងទាំងពីរកឹមសុខាក្តីសំរងស៊ីក្តីសុទ្ធតែជាមនុស្សស៊ីលីរអៀសខ្លួនព្រោះអ្នកទាំងពីរពិតជាបានប្រស្រ័យតាក់ទងជាមួយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនយ៉ាងពិតប្រាកដមិនខុសអ្វីពីពំនូលបុរាណពោលថាគោដំបៅខ្នងក្អែកហើររំលងរំសាយកន្ទុយនោះឡើយការចង្អុលដាក់គ្នាទៅវិញទៅមករបស់មេបកប្រឆាំងទាំងពីរបានคล้ายជាប្រធានបទដ៏សំខាន់មួយសម្រាប់អ្នកគាំទ្របកប្រឆាំងទាំងសងខាងអ្នកគាំទ្រកឹមសុខាមើលឃើញយ៉ាងច្បាស់ថាសំរងស៊ីគឺជាអាយ៉ងសម្ដេចហ៊ុនសែនដោយហេតុថាសំរងស៊ីត្រូវបានសម្ដេចហ៊ុនសែនអនុគ្រោះទោសកំហុសជាច្រើនលើកច្រើនសារការខំលាងជម្រះឲ្យស្អាតពីពាក្យថាអាយ៉ងហ៊ុនសែនរបស់សំរងស៊ីនិងកឹមសុខាបានច្រានមេបកប្រឆាំងទាំងពីរធ្លាក់ក្នុងភាពប្រកបប្រចាក់គ្នាចាប់ពីថ្នាក់លើដល់ថ្នាក់មូលដ្ឋានដោយសារការរីករាលដាលនៅអំពើអាណាធិបតេយ្យនៅតាមភូមិស្រុកមួយចំនួនរហូតកើតមានអំពើហិង្សាផងនោះសម្ដេចហ៊ុនសែនប្រមុខគណៈបកប្រជាជនកម្ពុជាបានលាតត្រដាងការពិតនៅទំនាក់ទំនងរវាងកឹមសុខាជាមួយសម្ដេចហ៊ុនសែនក្នុងន័យសូមឲ្យកឹមសុខាហ៊ានទទួលស្គាល់ការពិតនិងជាសារជូនដល់អ្នកគាំទ្រកឹមសុខាថាអ្វីដែលសំរងស៊ីនិយាយនោះមិនជាខុសនោះទេសម្ដេចបានបញ្ជាក់យ៉ាងដូចនេះកម្មវិធីមកសួរខ្ញុំយោបល់ខ្ញុំថាតើឲ្យបន្តធ្វើ NGO តទៀតឬបង្កើតបកនយោបាយអញ្ចឹងសំណើសួរបែបនេះតើខ្ញុំឆ្លើយថាម៉េចខ្ញុំមិនអាចបដិសេធបានទេគាត់សួរខ្ញុំតាមរយៈនៃអញ្ញាកដាលមួយគាត់សួរថាតើឲ្យគាត់បន្តធ្វើអង្គការសិទ្ធិមនុស្សនឹងតទៅទៀត NGO តទៀតឬឲ្យបង្កើតបកនយោបាយ
ចម្លើយរបស់ខ្ញុំបើខ្ញុំឆ្លើយថាឲ្យគាត់ទៅ NGO បន្តទៅ NGO មកឲ្យធ្វើបកនយោបាយដូចជាខ្លាចគាត់អញ្ចឹងឥឡូវខ្ញុំពេលហ្នឹងខ្ញុំឆ្លើយខ្ញុំថាគួរធ្វើបកនយោបាយរបស់ទៅបានវាតភាកតរឿងតរាវហើយគាត់មានមកភាកធ្វើការជាមួយអាដាមញឹមកណ្ដាមកភាកគាត់ធ្វើការជាមួយខ្ញុំណាអារឿងបង្កើតបកនេះបន្ទាប់ពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខគណៈបកប្រជាជនកម្ពុជាបានធ្វើសេចក្តីបញ្ជាក់ពីទំនាក់ទំនងស៊ីជម្រៅរួចមកគណៈបកសំរងស៊ីបានយកប្រសាសន៍សម្ដេចតេជោហ៊ុនសែនធ្វើជាដើមទុនសម្រាប់វាយប្រហារលើកឹមសុខាជាហេតុធ្វើឲ្យគណៈបកសំរងស៊ីមានព្រៀបលើកឹមសុខាគង់គំអនុប្រធានគណៈបកសំរងស៊ីដែលកឹមសុខាហៅថាអនុប្រធានទីងមងបានបញ្ជាក់ពីកឹមសុខាជាអាយ៉ងសម្ដេចហ៊ុនសែនប្រាប់ទៅអ្នកគាំទ្រសំរងស៊ីយ៉ាងដូចនេះសម្ដេចតេជោគាត់ថាខាណែនឹងអីសមាជបើកគណៈបកខាឯងតែខ្ញុំជួយស្តាប់អូឡ িম্প ពិកនឹងជោគជ័យល្អណាស់មែនទេខាគេឆ្លើយថាបាទសម្ដេចនោះក៏មាត់ល្អទៀតសួរតអស់លុយម៉ានបើអត់ជួយលុយគេផងចាំសួរទៅអីលុយក៏ប៉ែគេសោះចាំសួរគេហើយដល់មកវគ្គទៀតសម្ដេចតេជោថាខាឯងមានប៉អើយប៉ខាឯងត្រូវអូសទាញកម្លាំងពីសំរងស៊ីមកមើលប្រធានខេត្តណាខ្លាំងរបស់សំរងស៊ីតែងមកដល់នេះខាសម្ភារជាមួយអធិសេរីថាអញ្ចឹងមែនទេលោកកឹមសុខាថាហ៊ុនសែនកំណត់អាក្រក់ហ្មងថតទុកគាត់មានកំណត់អាក្រក់គាត់ថាទៅខ្ញុំមានអឺអើជាមួយគាត់ណាប៉ុន្តែមិនអឺអើមែនប៉ុន្តែលួចធ្វើតាមសម្ដេចយកម៉ៅនីវ៉ាន់ពីគណៈបកសំរងស៊ីទៅបានហើយសូមរាយការណ៍ជូនសម្ដេចមិនបានថាប៉ុនធ្វើកឹមសុខាធ្វើហើយឥឡូវនឹងមើលចោះអត់មានមូលបង្កាច់អត់មានលៀបពណ៌អីទេសេចក្តីបញ្ជាក់របស់គង្គំប្រៀបបាននឹងយកដុំភ្លើងទៅញាត់មាត់កឹមសុខាឲ្យឆេះរួលរៀលគ្មានអ្វីនឹងត្រូវឆ្លើយតបឬពន្យល់ទៅអ្នកគាំទ្រគណៈបកសិទ្ធិមនុស្សឲ្យគេចផុតពីពាក្យថាអាយ៉ងសម្ដេចហ៊ុនសែននិងដោយសារគង្គំបានច្រានទ្រូងកឹមសុខាផ្ទប់នឹងជញ្ជាំងទៅហើយអ្វីដែលកឹមសុខាត្រូវស្រ័យនោះតើកឹមសុខាជាអាយ៉ងសម្ដេចហ៊ុនសែនពិតឬមិនពិតកឹមសុខាបែរជាជេរប្រមាថគង់គំថាជាទីងមងមានន័យថាមនុស្សល្ងងខ្លៅនិងជាមនុស្សគេដាក់កន្ត្រកមានន័យថាជាជនបញ្ញាក្អែកខ្ចីដង្ហើមគេដកសូមស្ដាប់សេចក្តីបញ្ជាក់ពីកឹមសុខាបាទមេបកខ្លះអួតប្រជាធិបតេយ្យអនុប្រធានហ្នឹងដូចបាក់កត្រកទ្វាយតាមទេគេដែលឲ្យនិយាយអីទេដោយសារគេអត់នៅគេឲ្យនិយាយយូរម្ដងនិយាយទៅខុសទៀតនិយាយភ្លាវទៀតតែគេដែលឲ្យចេញមុខផងហ្នឹងគាត់គេដាក់កត្រកតាមអនុប្រធានទីងមងហ្នឹងបាទដូច្នេះមកធ្វើឲ្យអួតខ្លាំងហើយអនុប្រធានទីងមងពេលគេនៅគេមិនដែលឲ្យចេញមុខអីផងមើលបងប្អូនវាឃើញយ៉ាងហ្នឹងឬតែសំទាំងទីមួយហ្នឹងដែលឲ្យចេញមុខចឹងហ៎ដោយសារកឹមសុខាមិនព្រមសារភាពបែរជាជេរប្រមាថគង្គំថាជាអ្នកខ្ចីដង្ហើមគេដកនិងជាមនុស្សល្ងងខ្លៅមនុស្សទីងមងគង្គំបានប្រាប់ទៅអ្នកគាំទ្រគណៈបកសំរងស៊ីថាកឹមសុខាជាអាយ៉ងសម្ដេចហ៊ុនសែនដោយផ្អែកតាមសម្ដីដើមទាំងស្រុង
ក្នុងកិច្ចសន្ទនាតាមទូរស័ព្ទរវាងសម្ដេចហ៊ុនសែននិងកឹមសុខាសូមស្ដាប់សម្ដីបញ្ជាក់របស់កងគំកឹមសុខានោះគេលេងជឿហើយព្រោះនៅក្នុងអាដែនអាកំបាំងសម្ងាត់អីនោះនៅមួយវគ្គទៀតសម្ដេចឲ្យចូលថាយូខែឯងដាក់ខ្ញុំមកក្តាំងទៅហើយខ្ញុំដាក់ខែឯងមកក្តាំងទៅដើម្បីឲ្យគេជឿថាខែឯងនិងខ្ញុំឆ្លោះគ្នាទេមិនមែនគ្នាឯងទេប៉ុន្តែការពិតគ្នាឯងសោះដូច្នេះគាត់ដាក់អាខ្សែអាប់នោះមកក្តាំងទៅដើម្បីជួយលៀងកឹមសុខាថាមើលយើងឆ្លោះគ្នាមែននឹងមានត្រូវគ្នាឯណាការលាក់លៀមរបស់កឹមសុខាមិនចង់ឲ្យអ្នកគាំទ្រដឹងពីទំនាក់ទំនងស៊ីជម្រៅជាមួយសម្ដេចហ៊ុនសែនពិសេសខ្លាចសំរងស៊ីយកធ្វើជាគោលដៅនៃការវាយប្រហារកឹមសុខារឹតតែបង្កើនកំហឹងលើបកសំរងស៊ីទ្វេដងថែមទៀតកឹមសុខាបានបញ្ជាក់ពីអសមត្ថភាពក្នុងការដឹកនាំបករបស់លោកសំរងស៊ីនិងប្រវត្តិនៃការចាញ់ឆ្នោតរបស់សំរងស៊ីយ៉ាងដូចនេះញាតិគណៈបកហ៊ុនស៊ិនប៉ាច់រាជានិយមអាលំអាលាយខ្ទេចមែនបងប្អូនឥឡូវងាកមកសំរងស៊ីដោយអារម្មណ៍ម៉ៅនីវ៉ាន់អានមានតាមអត់មានអ្នកចូលមានតែអ្នកចាញ់អ្នកដែលនៅពីឆ្ងាយមើលពីឆ្ងាយឃើញថាល្អស្រឡាញ់ណាស់ស្រាប់ទៅដល់ជាតិធំខ្មឹកថយចេញវិញចិត្តទៅថយបន្តគេមិនទៅក្រោមរបូលរបស់បុគ្គលម្នាក់ពីរអ្នកហ្នឹងទេគេត្រូវទៅក្រោមដំបូលប្រជាធិបតេយ្យគេអ្នកមានឧត្តមគតិជាតិគេមិនទៅបម្រើបុគ្គលបម្រើគ្រួសារនោះទេដែលដោយអាដាមទាំងពីរមានប្រសាម៉ាញ់នេះគាត់ចង់ធ្វើតែមានតែសំរងស៊ីទេជើងឯកប្រជាធិបតេយ្យនៅកម្ពុជាជើងឯកគេទាត់គ្នាទៅហើយនៅឯកទៀតបាទឯកម្នាក់ឯងហ្នឹងការប្រទុះសរាយគ្នារវាងសំរងស៊ីនិងកឹមសុខាបានរុញច្រានមេបកប្រឆាំងទាំងពីរឲ្យធ្លាក់ពីគន្លងប្រជាធិបតេយ្យនិងបាត់បង់ទាំងស្រុងនៅតម្លៃជាអ្នកនយោបាយនេះហើយជាដើមហេតុនាំឲ្យអ្នកគាំទ្របកប្រឆាំងទាំងពីរដកការទុកចិត្តពីមេបកប្រឆាំងមកគាំទ្រគណៈបកប្រជាជនកម្ពុជាកឹមសុខាដែលគេដឹងគ្រប់គ្នាថាជាមេបកតូចតាចហាក់ចង់ប្រាប់មកសម្ដេចតេជោហ៊ុនសែនថាបើដឹងចំណុចខ្សោយខ្ញុំហើយម្ដេចមិនជួយលាក់ផងចាំបាច់បញ្ចេញឯកសារសន្ទនានេះធ្វើអ្វីបើយោងតាមប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនប្រមុខគណៈបកប្រជាជនកម្ពុជាការបែកធ្លាយឯកសារសន្ទនានេះមានដើមហេតុយ៉ាងដូចនេះប្រហែលជាអ្នកដែលបញ្ចេញឯកសារព្រោះឯកសារគឺវានៅក្នុងសំណុំឯកសារព្រោះឯកសារគេយកទៅរក្សាទុកមកកន្លែងប៉ុន្តែប្រហែលជាបងប្អូនហ្នឹងគេបញ្ចេញដោយសារតែខឹងអាដាមកឹមសុខាតែងតែបដិសេធគ្មានតំណែងអីទេគាត់ស្បត់ស្បែកទៅជាមួយខាងសំរងស៊ីនោះដល់អញ្ចឹងបងប្អូនបែរជាធុញត្រង់ពេកក៏ហុញឯកសារនឹងចេញទៅអាហ្នឹងរឿងអញ្ចឹងទៅប៉ុន្តែយ៉ាងណាក៏ដោយនៅក្នុងនោះខ្ញុំបានណែនាំថាអើយខ្ញុំហៅខាអញ្ចឹងខាសួរតាំងពីកូនប្រមាណអីប្រមាណអីមើលក្នុងតែជាគេចរាចរណ៍ហ្នឹងលឿនណាស់ហើយអ្នកចរាចរណ៍លឿនជាងគេគឺខាងគណៈបកសំរងស៊ីចរាចរណ៍ឯកសារហ្នឹងព្រោះគណៈបកសំរងស៊ីសង្ស័យយូរហើយសេចក្តីបំភ្លឺរបស់សម្ដេចតេជោហ៊ុនសែនប្រមុខគណៈបកប្រជាជនកម្ពុជាជុំវិញឯកសារសន្ទនាតាមទូរស័ព្ទត្រូវបានគណៈបកសំរងស៊ីចាត់ទុកថាជាភស្តុតាងដ៏មានតម្លៃបំផុតសម្រាប់បញ្ជាក់ទៅអ្នកគាំទ្រសំរងស៊ីនិងអ្នកគាំទ្របកសិទ្ធិមនុស្សថាកឹមសុខាជាមនុស្សរបស់សម្ដេចហ៊ុនសែនក្នុងហេតុការណ៍នេះគង់គាំបានបញ្ជាក់យ៉ាងឱឡារិកប្រាប់ទៅអ្នកគាំទ្រគណៈបកសំរងស៊ីឲ្យចាំទុកថាបើចូលជាមួយកឹមសុខាចូលជាមួយសម្ដេចហ៊ុនសែនតែម្ដងទៅនេះបើតាមការផ្ដាំរបស់គង់គាំហើយមកដល់ធ្លាយអាដែលឯកសារអាកំបាំងអីមួយថ្ងៃនោះទៀតហ្នឹងកាន់តែធ្វើឲ្យខ្ញុំថាបើចូលជាមួយកឹមសុខាចូលជាមួយហ៊ុនសែនទៅហ្មងហ្នឹងចំណែកលោកថាច់ស៊ីថាមន្ត្រីគណៈបកសំរងស៊ីដែលស្អប់ខ្ពើមចរិតគ្មានអៀនខ្មាស់របស់កឹមសុខាបានសម្ដែងនៅក្តីអស់សង្ឃឹម
ចំពោះអនាគតនៃជីវិតនយោបាយរបស់គណៈបកសំរងស៊ីដែលចេះតែរួមតូចពីមួយថ្ងៃទៅមួយខែពីមួយខែទៅមួយឆ្នាំបានថ្លែងយ៉ាងដូចនេះចង់បានរូបរួមគ្នាប៉ុន្តែទន្ទឹមនឹងចង់បានតែតែរិះគន់វាយប្រហារតែគ្នាឯងនៅនឹងហើយសូមឲ្យលោកទាំងអស់គ្នាមេត្តាពិចារណាទាំងអស់គ្នាមើលយើងដឹងហើយកណាវាយគ្នាវាចំណេញណាវាមិនចំណេញគណៈបកកណ្ដាលអំណាចអញ្ចឹងកាលណាយើងវាយគ្នាយើងខ្លាំងកាលណាអាហ្នឹងគឺគេសប្បាយចិត្តកាលណាកាលហ្នឹងហើយមិនមែនគណៈបករបស់គាត់ផ្ទាល់ខ្លួនហ្នឹងគាត់ចំណេញទេទោះបីគាត់ឡើង5កៅអីក៏ដោយគាត់នៅតែមិនឈ្នះអាហ្នឹងសំរងស៊ីចោះ10កៅអីក៏នៅតែមិនឈ្នះគាត់លកាហ្នឹងគឺនៅចំណេញតែគណៈបកប្រជាជនដដែលទេសូមឲ្យលោកទាំងអស់គិតពិចារណាឃើញទេមិនមែនយើងគ្រាន់តែថាចង់រួបរวมតែលក្ខខណ្ឌយើងរាប់មិនអស់គណៈបកសំរងស៊ីមានក្រុមប្រឹក្សាទាំងអស់ឲ្យធ្វើអីមិនកើតអីនោះទៅមិនកើតបាននិយាយឲ្យមិនព្រមអីសតកណៈបកបុគ្គលអីទាំងអស់គ្រប់បែបសពយ៉ាងអានេះខ្ញុំបានលើកខ្ញុំមិនជាគាត់នៅសូមឲ្យប្រជាពលរដ្ឋពិចារណាថារាល់ការលើកឡើងរាល់ការវាយប្រហារទាំងអស់តើបានចំណេញទៅលើអ្នកណាគិតតែប៉ុណ្្នឹងបានណាហើយបើចំណេញឲ្យអ្នកណាតើអ្នកទាំងអស់នយោបាយនោះបំរើឲ្យនយោបាយនៅគណៈបកណាណាថានៅខ្លួនឯងក្រត់បើទៀតថាខ្លួនឯងនៅស្នេហាជាតិទៀតតាមពុតបំបីកម្លាំងទៅសោះហ្នឹងសម្ដីថៃស៊ីថាដែលខំពន្យល់ទៅកឹមសុខាឲ្យឈប់ហែកហួរបកសំរងស៊ីមិនអាចពន្លត់ភ្លើងកំហឹងដែលឆេះរੂរៀលពេញទ្រូងកឹមសុខាបានឡើយផ្ទុយទៅវិញការឆ្លើយតបរបស់ថៃស៊ីថាប្រៀបបាននឹងយកសាំងទៅជះលើភ្លើងឲ្យកាន់តែឆាបឆេះទ្វេដងថែមទៀតអីចឹងហើយទើបបុរាណផ្ដាំទុកថាកុំពុតស្រឡៅកុំប្រដៅជន់ពីលសូមស្ដាប់ការឆ្លើយតបរបស់កឹមសុខាដែលស្ថិតក្នុងភាពកំរោលចូលប្រៀបបាននឹងសម្ដីជន់ពីលជ្រកក្រោមផ្លាកសិទ្ធិមនុស្សបានធ្វើការដោះសារដោយតទៅនេះឥឡូវណាថាគណៈបកសិទ្ធិមនុស្សអាយ៉ងបបួលទៅស្ដាប់បងប្អូនណាស្ដាប់មើលបើថាបកសិទ្ធិមនុស្សអាយ៉ងសូមបកសិទ្ធិមនុស្សលាយសូមឲ្យមើលដឹកនាំបកសិទ្ធិមនុស្សវិនិច្ឆ័យតែបើសិនណាជាអ្នកនឹងបខោយើងទេសូមឲ្យបកអ្នកឯងរលាយហើយមើលដឹកនាំនឹងខ្ចាត់ព្រាត់បាទមកណាបងប្អូនគេកុំឲ្យហួសហេតុពេកបើមិនបានជួយជោគជួយចៅទេមកយកជើងរាហើយឯងគេវាយឆ្លាក់លើរញឲ្យហើយមកវេនគ្នាឡើងវាយម្ដងហើយមើលសិទ្ធិមនុស្សឡើងវាយមិនបានជួយផ្ទះដៃទេមកចាប់ជើងទៀតតែទឹកកាបៀសមកជើងទៅត្រូវដាក់ថ្មិញថែមទៀតនៅឲ្យធៀមទៅប៉ង់ស៊ីម៉ង់ទៅរៀបខ្លួនអីឲ្យស្អាតទៅបើចង់ឡើងវាយចាំរៀបខ្លួនឲ្យស្រួលឡើងវាយវិញមកបើគេធ្លាក់រញហើយហ្នឹងមែនមែនបងប្អូនហើយយកខ្ញុំវាយតែពីរទឹកឯងបើចាញ់សុកចិត្តចុះមិនដូចអស់លោកវាយមកយោហើយចាញ់ហើយនឹងព្រមចាស់ទៀតហើយបងប្អូនគេទេបាទឆ្លងតាមសម្រែកក្បត់ក្បែរនិងបណ្ដាសាដែលកឹមសុខាបានស្រែកក្តែងក្តែងអំបញ្ញមិញអ្នកគាំទ្រសំរងស៊ីនិងអ្នកគាំទ្រកឹមសុខាកំពុងសម្លឹងមើលថាតើរវាងកឹមសុខានិងសំរងស៊ីមួយណាជាអ្នកចាញ់សម្បត្តិនិងមួយណាជាអ្នកត្រូវបណ្ដាសាប៉ុន្តែបុរាណបានពោលថាទឹកហូរមិនដែលហត់មនុស្សទាល់ច្រកស្បត់កុំឲ្យជឿចំណែកសំរងស៊ីដែលយើងមើលឃើញថាបានជន់កដកស្លាប់កឹមសុខានោះក៏ត្រូវបានសម្ដេចតេជោហ៊ុនសែនបង្ហើបឲ្យដឹងថាធ្លាប់ជួបសន្ទនារយៈពេល3ម៉ោងជាមួយសម្ដេចដែរប៉ុន្តែឯកឧត្តមសំរងស៊ីវិញក៏កុំភ្លេចថាខ្លួនបាននិយាយអីខ្លះជាមួយខ្ញុំនោះប្រយ័ត្នក្រៃលោកឡងទៅឡងមកអ្នកកាន់ឯកសារបើឥឡូវខ្ញុំឲ្យឃ្លុំបេទុកព្រោះជួបគ្នា3ម៉ោងមិនមែនទេហើយក្នុងបន្ទប់ធម្មតាទេអាហ្នឹងទៅស្រុកណាក៏គេធ្វើចឹងដែរតែកន្លែងណាគេធ្វើចឹងថ្ងៃហ្នឹងគេក៏ថតសម្លេងខ្ញុំទាំងអស់និយាយចង់ខ្សឹបអ្វីក៏មិនដឹងគេថតការបង្ហើបយ៉ាងដូចនេះរបស់សម្ដេចបានដាស់អង្រួនកឹមសុខាឲ្យស្រវេស្រវាក្រោកទាំងត្រដាបត្រដួសបន្ទាប់ពីដួលសន្លប់ដោយកណ្ដាប់ដៃសំរងស៊ីតើមេបកប្រឆាំងទាំងពីរមានល្បិចអ្វីបោកសកម្មជនខ្លួនទៀនសូមរងចាំតាមដានបន្ត